បាទប៉ុស្តិ៍សម្បត្តិសូមជម្រាបសួរលោកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី25ខែមិថុនាឆ្នាំ2024នេះរួមមានអ្នកតាមដានថាលោកហ៊ុនម៉ាណែតព្យាយាមបិទបាំងកំហុសតុលាការករណីបាញ់សម្លាប់មនុស្សរដ្ឋាភិបាលថ្មីបន្តយុទ្ធសាស្ត្រខ្ចីដៃមហាផ្ទៃចងដៃសង្គមស៊ីវិលឯករាជ្យអញ្ញាធរស្រុកជំខ្សានចាប់ខ្លួនពលរដ្ឋក្រោយបរាជ័យប្រើវិធានបណ្ដឹងចាញ់រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទប៉ុលសម្បត្តិសូមជូនព័ត៌មានពិសាបានលោកនាងជាទីមេត្រីអ្នកខ្លោមើលថាលោកហ៊ុនម៉ាណែតកំពុងព្យាយាមលាងជម្រះតុលាការក្រោមសម្ពាធពីមហាជនជុំវិញភាពមិនប្រក្រតីចំណាត់ការករណីអុកញ៉ាបាញ់សម្លាប់មនុស្សក្នុងរាជធានីភ្នំពេញកាលពីសប្តាហ៍មុនដែលជាសញ្ញាភាពបរាជ័យកែតម្រង់ប្រព័ន្ធតុលាការនៅកម្ពុជាលោកសែនសច្ចៈរាយការណ៍ព័ត៌មាននេះអ្នកខ្លោមើលសង្គមហៅសារលោកហ៊ុនម៉ាណែតកំពុងព្យាយាមបិទបាំងកំហុសតុលាការដើម្បីរំលត់កំហឹងមហាជនដែលបានប្រតិកម្មជុំវិញការកាត់ទោសអុកញ៉ាបាញ់សម្លាប់មនុស្សដែលមើលឃើញថាមានភាពសាហាវឃោឃៅក្រោមប្រព័ន្ធយុត្តិធម៌ដែលខ្លួនគ្រប់គ្រងតាមរយៈ Facebook របស់ខ្លួននៅថ្ងៃទី25ខែមិថុនាលោកហ៊ុនម៉ាណែតផ្ញើសារជំរុញទៅស្ថាប័នតុលាការនិងអัยការឲ្យអនុវត្តច្បាប់លើករណីឃាតកម្មនេះឲ្យបានម៉ឺងម៉ាត់ដោយគ្មានការអន្តរាគមន៍ណាមួយជាដាច់ខាតការចេញមុខរបស់លោកហ៊ុនម៉ាណែតនៅពេលនេះក្រោយមានប្រជាពលរដ្ឋប្រតិកម្មដោយបារម្ភថាខ្មាំងកំភ្លើងពុំត្រូវបានផ្ដន់ទាទោសឲ្យបានមើងម៉ាត់តាមផ្លូវច្បាប់ឬអាចមានការធានាឲ្យនៅក្រៅឃុំដោយមិនប្រក្រតីតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអាននិយាយថាគ្រួសារហ៊ុនបានគ្រប់គ្រងតុលាការហើយតែងតែប្រើប្រាស់តុលាការធ្វើជាឈ្នន់ដើម្បីជួយទប់អំណាចរបស់ខ្លួនដែលបង្កើតបានជាអំពើពុករលួយធ្វើឲ្យបុគ្គលដែលមានលុយនិងមានអំណាចស្និទ្ធនឹងគ្រួសារលោកហ៊ុនសែនតែងតែអាចរួចផុតពីសំណាញ់ច្បាប់លោកហៅសាររបស់លោកហ៊ុនម៉ាណែតនៅពេលនេះបានឆ្លុះបញ្ចាំងថាគំណាយទម្រង់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាបានបរាជ័យហើយថាលោកហ៊ុនម៉ាណែតបានចេញសារបែបនេះដើម្បីកេងចំណេញនយោបាយលើករណីឃាតកម្មនេះនិងក្នុងបំណងរំលត់កំហឹងពលរដ្ឋសាររបស់លោកហ៊ុនម៉ាណែតនេះបញ្ជាក់ថាគាត់មិនខ្វល់ខ្វាយពីប្រព័ន្ធយុត្តិធម៌នៅកម្ពុជានោះទេទោះបីជាតុលាការនឹងកាត់ក្តីដោយអយុត្តិធម៌ដោយពុករលួយស៊ីលុយរបស់អុកញ៉ារបស់អ្នកមានលុយមានអំណាចយ៉ាងម៉េចក៏គាត់មិនខ្វល់ខ្វាយដែរទុកឲ្យតុលាការនឹងជាតុលាការដែលពុករលួយតុលាការដែលមិនផ្ដល់យុត្តិធម៌ដល់ប្រជាពលរដ្ឋគាត់មិនដែលខ្វាយខ្វល់នោះទេប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋមានបាតុកម្មខ្លាំងគាត់ធ្វើជាយកមុខយកមាត់អន្តរាគមន៍មេណាចេញអនុសាសន៍អីដើម្បីឲ្យតុលាការនឹងកាត់ក្តីដោយយុទ្ធធរអីអញ្ចឹងទៅហេតុការបាញ់សម្លាប់មនុស្សក្នុងរាជធានីភ្នំពេញនេះមនុស្សស្និទ្ធនឹងលោកហ៊ុនសែនក៏ចេញមុខប្រតិកម្មដែរក្រោយតុលាការចាត់ទុកអំពើឃាតកម្មដែលប្រព្រឹត្តដោយអតីតអុកញ៉ាស្រីស៊ីណាគឺជាឃាតកម្មមិនគិតទុកជាមុនដែលប្រឈមជាប់ពន្ធនាគារមិនលើស15ឆ្នាំលោកជុំកុសលទីប្រឹក្សាលោកហ៊ុនសែនបញ្ចេញមតិលើ Facebook របស់ខ្លួនថាលោកនៅតែមិនអស់ចិត្តលើសំណុំរឿងនេះទេដោយថាវាដូចជាមិនសមទំនងទាល់តែសោះដែលតុលាការសម្រេចថាអតីតអុកញ៉ាស្រីស៊ីណាបាញ់សម្លាប់មនុស្សមិនគិតទុកជាមុននោះចំណែកអគ្គនាយកមជ្ឈមណ្ឌលព័ត៌មានដើមអំពិលលោកសយសុភីបដែលគេស្គាល់ថាលោកសយសុភីបគឺជាមនុស្សរបស់លោកហ៊ុនសែនដែរនោះក៏បានប្រតិកម្មតាមរយៈកាសែតដើមអំពិលរបស់លោក
ដោយមិនទុកចិត្តលើការឃុំខ្លួនចំពោះអូក្រិដ្ឋជនឈ្មោះស្រីស៊ីណាតាមផ្លូវច្បាប់ខ្ញុំសូមអំពាវនាវដល់លោកវិជ្ជអមរិតប្រធាននទីពេទ្យសូមមេត្តាគុំទទួលបើអក្រិតជនរូបនេះខ្លាយទៅជាទណ្ឌិតហើយចង់គិតមិនចង់ដេកគុកពួកគេអង្ញាមានលុយហើយមកជួលបន្ទប់ក្រោមផ្លាឈើសូមមេត្តាគុំអនិតទៅដល់វិញ្ញាណខណ្ឌប្អូនស្រីប្អូនប្រុសដែលលោកបានស្លាប់ទៅហើយក៏គុំបង្កើតក្តីឈឺចាប់ទៅដល់អ្នកផ្សេងទៀតដែលរងគ្រោះអំពើបែបនេះខ្ញុំអំពាវនាវទាំងលោកប្រធាននាយកមន្ទីរពេទ្យអំពាវនាវលោករដ្ឋមន្ត្រីសុខាភិបាលអំពាវនាវទៅក្រសួងមហាផ្ទៃដែលកាត់ចែងនឹងមេគុកសូមគុំតើទួអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគំនិតនិងការស្រាវជ្រាវលោកសេកសុជាតិយល់ថាប្រតិកម្មពីមហាជននេះគឺជាសញ្ញាប្រាប់ថាប្រព័ន្ធតុលាការនៅកម្ពុជាគឺនៅតែប្រកាន់បាក់ពួកនិងមានអំពើពុករលួយការចូលរួមពីប្រជាពលរដ្ឋនៅក្នុងពេលនេះវាជាសញ្ញាមួយដាស់តឿនទៅដល់អ្នកជំរះក្តីកម្ពុជាគួរតែធ្វើការត្រិះរិះនិងពិចារណាដោយឈរទៅលើមូលដ្ឋានច្បាប់ជាធំមិនអាចប្រើប្រាស់មនោសញ្ចេតនាណាមួយឬក៏ការពឹងពាក់ណាមួយដោយផ្ដោតទៅលើអាថ៌កំបាំងដែលនៅពីខាងក្រោយដែលនាំឲ្យមានមន្ទិលសង្ស័យហើយនិងការបាត់បង់ទំនុកចិត្តពីប្រជាពលរដ្ឋទេនៅថ្ងៃទី17ខែមិថុនាអតីតអង្គការស្រីស៊ីណាបានបាញ់សម្លាប់មនុស្ស2នាក់និងបង្កឲ្យមានអ្នករបួស2នាក់ទៀតនៅបុរីដែលជន់រងគ្រោះស្នាក់នៅក្នុងខណ្ឌច្បារអំពើរាជធានីភ្នំពេញដែលហេតុការណ៍នេះផ្ដើមចេញពីចំនួនកាប់មេឃស្វាយនិងដាក់ស្នួរខោអាវ7ថ្ងៃក្រោយមកពលគឺនៅថ្ងៃទី23ខែមិថុនាក្រសួងយុតិធម៌បានប្រាប់ទៅតុលាការឲ្យស៊ើបអង្កេតដោយមើងម៉ាត់លើសំណុំរឿងឃាតកម្មនេះខណៈតុលាការថាករណីនេះជាអំពើឃាតកម្មពុំមានធាតុផ្សំជាអំពើឃាតកម្មគិតទុកជាមុននោះទេនៅថ្ងៃដដែលនោះសាលាដំបងរាជធានីភ្នំពេញក៏បានប្រកាសដែរថាបើរកឃើញភស្តុតាងថ្មីអាចនឹងមានការកែប្រែបទចោទការចេញមុខពីស្ថាប័នយុតិធម៌នេះក្រោមសម្ពាធរិះគន់ខ្លាំងខ្លាំងពីមហាជនក្រោមមន្ទិលជុំវិញការរួចទោសខ្មាន់កំភ្លើងដែលមានងារជាអុកញ៉ាក្រោយមកនៅថ្ងៃទី25ខែមិថុនានាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានអំពាវនាវឲ្យពលរដ្ឋទុកចិត្តលើប្រព័ន្ធយុតិធម៌កម្ពុជាលោកហ៊ុនម៉ាណែតក៏បានអះអាងដែរថាកន្លងទៅមានវិធានការយ៉ាងតឹងរឹងលើជនបង្កគ្រោះថ្នាក់ចរាចរណ៍ស្ថិតក្នុងស្ថានភាពស្រវឹងបង្កឲ្យបាត់បង់អាយុជីវិតអ្នកដទៃដោយអនុវត្តច្បាប់គ្មានការយោគយល់ឬអន្តរាគមន៍ណាមួយនោះឡើយយ៉ាងណាលោកហ៊ុនម៉ាណែតមិនបានយត្រដាងអំពីបទឧក្រិដ្ឋបាញ់សម្លាប់មនុស្សនិងគ្រឿងញៀនដែលប្រព្រឹត្តដោយអុកញ៉ាមួយចំនួនហើយឧក្រិដ្ឋជនអាចរស់នៅក្រៅសំណាញ់ច្បាប់ដែលរងការរិះគន់ថាការអនុវត្តច្បាប់នៅកម្ពុជាខ្វះតម្លាភាពអុកញ៉ាថងសារ៉ាត់ដែលជាប់ចោតបាញ់សម្លាប់អង្គការអឹងមេងជឺក្នុងឆ្នាំ2014ត្រូវបានសាលាដំបងរាជធានីភ្នំពេញដាក់ទោសឲ្យជាប់ពន្ធនាគារមួយជីវិតតែត្រូវបានសាលាឧទ្ធរណ៍ទម្លាក់បទចោតវិញនៅឆ្នាំ2020ដោយសំអាងថាមិនជាប់ពាក់ព័ន្ធដោយករណីរកឃើញរបស់សាលាដំបងចំណែកអង្គការកឹតធៀងត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ4ឆ្នាំកាលពីឆ្នាំ2020ពាក់ព័ន្ធករណីគ្រឿងញៀន750គីឡូក្រាមតែត្រូវបានតុលាការកាត់តម្រឹមទោសត្រឹម2ឆ្នាំដោយទោសនៅសល់ត្រូវព្យួរក៏ប៉ុន្តែអុកញ៉ារូបនេះសម្រាប់នៅមន្ទីរពេទ្យរុស្ស៊ីប្រមាណ2ឆ្នាំក៏ត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំបន្ថែមលើនេះលោកហ៊ុនសែនក៏បានតែងតាំងឧក្រិដ្ឋជនជះទឹកអាស៊ីតអ្នកស្រីជារដ្ឋាជាទីប្រឹក្សាកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2024បន្ទាប់ពីទាន់ដិតរូបនេះរត់គេចខ្លួនពីការទទួលទោសចំពោះមុខច្បាប់អស់រយៈពេលជាង10ឆ្នាំកន្លងទៅនេះអ្នកឃ្លាំមើលបានព្រមានពីសោកនាដកម្មសង្គមបើប្រព័ន្ធច្បាប់មិនអាចដាក់ទោសឧក្រិដ្ឋជនដែលស្និទ្ធនឹងមេដឹកនាំកំពូលបានដែលវានឹងជំរុញឲ្យមានឧក្រិដ្ឋកម្មកើនឡើងរាលដាលទូទាំងប្រទេសបង្កជាភាពអសន្តិសុខសង្គមគំរាមកំហែងដល់ជីវិតរស់នៅរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសខ្ញុំសែនសច្ចៈ VOD
បាទលោកអ្នកនាងជាទីមេត្រីអ្នកខ្លោមមើលនិយាយថារដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតកំពុងដើរលើកន្លងចាស់ដោយខ្ចីដៃក្រសួងមហាផ្ទៃប្តឹងអង្គការសង្ត្រាល់នេះពេលនេះជាយុទ្ធសាស្ត្រចាស់ដើម្បីបំបិតសម្លេងរិទ្ធិគុណឯករាជ្យបន្តក្តោបអំណាចតាមបែបយកខ្មែរធ្វើជាសត្រូវដើម្បីតែប្រយោជន៍គ្រួសារនិយមសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅអ្នកតាមដានស្ថានភាពនយោបាយនិយាយថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតកំពុងបន្តដើរលើកន្លងចាស់ខ្ចីដៃក្រសួងមហាផ្ទៃដើម្បីបំបិតសម្លេងសង្គមស៊ីវិលឯករាជ្យក្នុងគោលបំណងពង្រីកអំណាចតាមបែបប្រទេសកុម្មុយនីសជ្រោកក្រមរំលោភប្រជាធិបតេយ្យរំលោភរដ្ឋធម្មនុញ្ញកម្ពុជាការលើកឡើងនេះក្រោយពីកាសែតក្នុងស្រុកបានចុះផ្សាយនៅថ្ងៃទី25មិថុនាឆ្នាំ2024នេះថាក្រសួងមហាផ្ទៃកំពុងពិនិត្យមើលផ្នែកច្បាប់លក្ខន្តិកៈរបស់អង្គការសង្គមស៊ីវិលតាមសំណុំពររបស់ក្រុមតំណាងគណៈកម្មការនយោបាយចិត្ត130,000នាក់ដែលគេស្គាល់ថាជាសហជីពគាំទ្ររដ្ឋាភិបាលដែលពួកគេបានដាក់ញត្តិថ្មីនេះសូមអន្តរាគមន៍ពីក្រសួងមហាផ្ទៃឲ្យពិនិត្យប្រភពថវិការបស់មជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ក្រោយពីអង្គការនេះបានលាតត្រដាងពីការរកឃើញមានការរំលោភបំពានសិទ្ធិសហជីពឯករាជ្យជាប្រព័ន្ធក្នុងវិស័យកាត់ដេរប្រភពនោះបញ្ជាក់ថាក្រសួងមហាផ្ទៃកំពុងពិនិត្យញត្តិទាំងនោះដោយធៀបជាមួយច្បាប់ពាក់ព័ន្ធពោលគឺច្បាប់ស្ដីពីអង្គការសង្គមស៊ីវិលដើម្បីដឹងថាច្បាប់បានកម្រិតដោយម្តេចខ្លះអំពីការដំណើរការប្រព្រឹត្តទៅនៃអង្គការសមាគមគណៈប្រព័ន្ធយុត្តិធម៌ត្រូវបានគេមើលឃើញថាជាឧបករណ៍នយោបាយរបស់មេដឹកនាំបកកណ្ដាលអំណាចយ៉ាងណាអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអាននិយាយប្រាប់ VOD នៅថ្ងៃទី25មិថុនានេះថាវិធាននេះឆ្លុះបញ្ចាំងពីចេតនារបស់ជនបដិការគម្រាមកំហែងធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលណាដែលហ៊ាននិយាយការពិតដែលកើតឡើងនៅក្នុងសង្គមនេះគឺក្រន់ជាលេសមួយរបស់ក្រសួងមហាផ្ទៃដើម្បីបំពេញសិទ្ធិសេរីភាពក្នុងការចេញនូវរបាយការណ៍ឬក៏តម្លែងនូវការយល់ដឹងរបស់អង្គការសង្ត្រាល់ដែលសិក្សាស្រាវជ្រាវយ៉ាងល្អិតល្អន់ពីមុនពីការរំលោភសិទ្ធិទៅលើសហជីពនៅកម្ពុជាមុនគេចេញរបាយការណ៍ហ្នឹងដូច្នេះខ្ញុំយល់ថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតហ្នឹងគឺមិនខុសពីរដ្ឋាភិបាលលោកហ៊ុនសែនទេតែធ្វើទុកបុកម្នេញទៅលើអង្គការឯករាជ្យណាដែលការពារសិទ្ធិរបស់កម្មករការពារសិទ្ធិរបស់សហជីពតែត្រូវបានរដ្ឋាភិបាលលោកហ៊ុនម៉ាណែតក៏ដូចជារដ្ឋាភិបាលលោកហ៊ុនសែនធ្វើទុកបុកម្នេញបន្ថែមពីនេះលោកអ៊ំសំអានយល់ថាចំណាត់ការលើអ្នកនិយាយការពិតដើម្បីកែលម្អសង្គមតាមគន្លងប្រជាធិបតេយ្យវាបង្ហាញថាជារបបដឹកនាំផ្ដាច់ការពង្រីកអយុត្តិធម៌សង្គមបន្ទាប់ពីបិទសារព័ត៌មានឯករាជ្យហើយឥឡូវនេះមកចង់ឈានមកបិទអង្គការដែលការពារសិទ្ធិកម្មករសិទ្ធិសហជីពទៀតដូច្នេះបង្ហាញថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតនោះគឺជារដ្ឋាភិបាលផ្ដាច់ការតែធ្វើទុកបុកម្នេញទៅលើសារព័ត៌មានសហជីពនោះដើម្បីពង្រឹងអំណាចផ្ដាច់ការរបស់ខ្លួនចំណាយប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ាណាត់និយាយថាចេតនាគម្រាមអង្គការសង្ត្រាល់ជាការផ្ដល់សញ្ញាថាបកកណ្ដាលអំណាចគ្មានពេលត្រឡប់ទៅស្ដារលទ្ធិប្រជាធិបតេយ្យតបតាមស្មារតីរដ្ឋធម្មនុញ្ញទេដែលការនេះធ្វើឲ្យប្រជាពលរដ្ឋខ្លាចជាជនរងគ្រោះនៅអំពើពុករលួយបែបប្រតិក្រឡាគ្នាដោយគ្រួសារនិយមបើគ្មានចរន្តជំរុញកែលម្អនោះទេគេខ្លោបរំលាយចោលគណៈបកប្រឆាំងទី3ហើយអញ្ចឹងចំពោះអង្គការ NGO ក៏គេធ្វើទុកបុកម្នេញច្រើនហើយដែរដូចជាគេចាប់មេដឹកនាំសមាគមនិស្សិតបញ្ញវន្តខ្មែរកាសរាយអញ្ចឹងជាដើមណាដូច្នេះអង្គការសង្ត្រាល់នោះគេអាចរំលាយអង្គការនោះឬក៏គេអាចឲ្យអង្គការនោះចុះញោមគេអាហ្នឹងគេមានវិធីគ្រប់បែបយ៉ាងក្នុងការធ្វើប៉ុន្តែឥឡូវគេកំពុងគេប្រាប់ថាឲ្យអង្គការនោះត្រូវណារួមជួយសម្ពងគេទៅអាហ្នឹងអាចមកជួយចង់ជួយជើងទៅទៀតគេចង់ប្រាប់យើងទៅហ្នឹងឯងមិនច្រើនទេបន្ថែមពីនេះលោកម៉ែណាត់បារម្ភថាសហជីពឯករាជ្យឬកម្មករច្រើនលានអ្នកនឹងប្រឈមការរំលោភសិទ្ធិជាបន្តបន្ទាប់បើរដ្ឋាភិបាលនៅតែចិញ្ចឹមចិត្ត
ចង់បំផ្លាញអង្គការសង្ត្រាល់មែននោះប៉ះពាល់វាប្រឈមនឹងកម្មករគាត់បាត់ការងារធ្វើក៏បាត់ជាបន្តបន្ទាប់ចឹងទៅហើយអាពួកថាជីវបន្ទររដ្ឋាភិបាលវាកាន់តែមានអំណាចឡើងចាំងទៅអ៊ុយទៅកម្មករហ្នឹងមិនដឹងទៀមទីអីបានទៀតទេពីព្រោះសិទ្ធិសេរីភាពរបស់ហ្នឹងបញ្ចេញមតិទៅបានគេរំអោសយកអស់ហើយគេជាសង្កត់យកអស់ហើយចឹងចង់ទៀមទីលក្ខខណ្ឌការងារចង់ទៀមទីការកម្លាំងប្រាក់ខែប្រាក់បៀវត្សអីហ្នឹងវាពិបាកក្នុងការទៀមទីកន្លងទៅលោកហ៊ុនសែនធ្លាប់ប្រមានថាបាប្លុកលោកសេរីផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធមិនមែនស្លាប់មេរឹកនាំទេដោយសារនេះបញ្ជាក់ថាមេរឹកនាំរូបនេះធ្វើអ្វីៗគ្រប់យ៉ាងដើម្បីអំណាចនិងផលប្រយោជន៍ក្រុមគ្រួសារមិនខ្វល់នឹងទុក្ខលំបាករបស់ប្រជាពលរដ្ឋនោះទេមួយវិញទៀតការខ្ចីដៃក្រសួងមហាផ្ទៃគម្រាមកំហែងអង្គការសង្គមស៊ីវិលបែបនេះត្រូវបានអ្នកតាមដានមើលឃើញថាមិនមែនជាយន្តការច្បាប់ទេតែវាជាសេណារីយ៉ូដើម្បីក្តោបអំណាចខ្វះសុចរិតភាពដោយឡែកប្រធានសមាគមការពារសិទ្ធិមនុស្សអត់ហុកលោកនីសខានិយាយថាបើរដ្ឋាភិបាលបន្តអនុវត្តច្បាប់ស្តង់ដារ2អ្នកដែលរងគ្រោះគឺប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសលោកបន្តថាក្រសួងពាក់ព័ន្ធគួរតែពិនិត្យពិចារណាស្វែងរកដំណោះស្រាយជាជាងដាក់សម្ពាធលើអង្គការសង្គមស៊ីវិលបែបនេះរដ្ឋាភិបាលគួរតែលើកទឹកចិត្តនិងខិតខំធ្វើយ៉ាងណាបើកឲ្យគេមើលឃើញអំពីលំហរបស់អង្គការសង្គមស៊ីវិលវិញជាជាងយើងដាក់ការរឹតបន្តឹងឬក៏ធ្វើអ្វីមួយដែលធ្វើឲ្យបញ្ហាអំពីការរឹតបន្តឹងអាហ្នឹងវាមានន័យថាវាមិនបានជាផលប្រយោជន៍អីសម្រាប់ប្រទេសយើងទេអញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលគួរតែមានការបើកចិត្តឲ្យទូលំទូលាយនៅក្នុងការដែលទទួលយកទាំងរបាយការណ៍ស្របទាំងរបាយការណ៍មិនស្របបន្ថែមពីនេះលោកនីសុខាទទូចឲ្យរដ្ឋាភិបាលបើកលំហសេរីភាពបញ្ចេញមតិនិងសិទ្ធិអង្គការសង្គមស៊ីវិលឲ្យបានទូលាយដើម្បីរួមចំណែកអភិវឌ្ឍសង្គមជាតិកុំព្យាយាមប្រើអំណាចដើម្បីដាក់សម្ពាធបែបនេះកាលពីថ្ងៃទី25តុលាឆ្នាំ2023អង្គការគម្រោងយុទ្ធធម៌ពិភពលោក World Justice Project រកឃើញថាកម្ពុជាទទួលចំណាត់ថ្នាក់ទាបជាងគេខាងការគោរពនីតិរដ្ឋដោយស្ថិតនៅលំដាប់លេខរៀង141ក្នុងចំណោម142ប្រទេសនៅលើពិភពលោករបាយការណ៍នានារកឃើញថាប្រទេសដែលញោមញីដោយអំពើពុករលួយនិងជាស្ថានសួគ៌របស់ក្រុមអក្រិតជនដែលធ្វើឲ្យប្រជាពលរដ្ឋទូទាំងប្រទេសខ្លាចជាជនរងគ្រោះខ្ញុំបាទប៉ុលសម្បត្តិ VOD បានលើនាងជាទីមេត្រីពលរដ្ឋនៅស្រុកជាំខ្សាតអាមកថាពួកគេត្រូវបានសមត្ថកិច្ចចាប់បញ្ជូនខ្លួនទៅតុលាការដោយប្រើវិធានបណ្តេញចេញមិនបានជោគជ័យក្រោយអ្នកភូមិបានស្រុះគ្នាតតាំងដោយសម្អាងថាពួកគេរស់នៅទីនោះជាង20ឆ្នាំហើយដែលមានការទទួលស្គាល់ពីអាជ្ញាធរនិងអនុក្រឹត្យរបស់រដ្ឋាភិបាលលោកញឹមសខនរាយការណ៍ព័ត៌មាននេះពលរដ្ឋម្នាក់ត្រូវបានអាជ្ញាធរស្រុកជាំខ្សានខេត្តព្រះវិហារចាប់ខ្លួនក្រោយពលរដ្ឋ30គ្រួសារទៀតប្រឆាំងទៅនឹងការបណ្តេញចេញពីលំនៅឋានទាំងបង្ខំដោយសំអាងថាពួកគេបានរស់នៅទីនោះជាង20ឆ្នាំទៅហើយមានការទទួលស្គាល់ពីអាជ្ញាធរភូមិឃុំនៅតំបន់នោះទៀតផងបើតាមអ្នកភូមិបុរសដែលត្រូវបានចាប់ខ្លួននោះឈ្មោះលោកយ៉តរស់នៅភូមិជាងស្រុកចុងខ្សានខេត្តព្រះវិហារដែលការចាប់ខ្លួនធ្វើឡើងក្រោយប្រជាពលរដ្ឋ30គ្រួសារមិនព្រមចាក់ចេញពីលំនៅឋានតាមការបង្ខំរបស់អាជ្ញាធរដែលថាចង់យកដីទំហំ100ហិកតាឲ្យទៅក្រុមហ៊ុនឯកជនអ្នកស្រីចន្ទរីត្រូវជាភរិយាលោកយ៉តបានអះអាងថាកាលពីថ្ងៃទី23ខែមិថុនានេះប្តីគាត់ត្រូវបានសមត្ថកិច្ចចូលចាប់ខ្លួនដល់ក្នុងគិហដ្ឋានទាំងគ្មានដីកាពីតុលាការដោយចោទថាប្តីគាត់ក្លែងឯកសារដើម្បីកាន់កាប់ដីស្រីរូបនោះបញ្ជាក់ថា
មុនការចាប់ខ្លួនប្តីគាត់ប្រហែលមួយសប្តាហ៍អាជ្ញាធរចម្រុះរួមទាំងថ្នាក់ស្រុកបានមកបណ្តេញពួកគី30គ្រួសារឲ្យចាកចេញពីលំនៅឋានដែលធ្លាប់រស់នៅជាង20ឆ្នាំទៅនេះប៉ុន្តែថាពួកគាត់ទាំងនោះមិនព្រមចាកចេញទីដោយស្រេះដៃគ្នាប្រឆាំងទៅនឹងការបណ្តេញចេញដែលធ្វើអាជ្ញាធរបានសម្រេចចិត្តដកថយទៅវិញចង់បានប្តីខ្ញុំចេញមកវិញដើម្បីចាំគ្រួសារវិញអញ្ចឹងណាបងប្រុសខ្ញុំអត់មានបង្គោលទេខ្ញុំមានតែប្តីខ្ញុំនឹងឯងហើយកូនខ្ញុំនៅទូចទូចទៀតចង់បានគាត់មកវិញទៅនៅធ្វើស្រែធ្វើចម្ការជុំគ្នាវិញអញ្ចឹងទៅណាបងពលរដ្ឋម្នាក់ទៀតលោកឈុនហេងអាយុ33ឆ្នាំរស់នៅភូមិកំពីងឃុំយៀងស្រុកចងខ្សានបាននិយាយថាពួកគេបានកាន់កាប់អាស្រ័យផលលើដីដែលត្រូវប្រឈមនឹងការបណ្តេញចេញនោះតាំងពីឆ្នាំ2000ដោយមានការអនុញ្ញាតពីមេភូមិចាស់លើទំហំដីជាង1000ហិកតាដោយពលរដ្ឋ30គ្រួសារប្រើប្រាស់តាំងពីពីនោះមករួមទាំងមានអនុក្រឹត្យគ្រប់គ្រងដោយរដ្ឋាភិបាលទៀតផងមានចង់បានអីឲ្យតែដាក់លើមើលឲ្យលែងបញ្យត់ហើយនឹងវិធ្វើប្លង់ធ្វើអីឲ្យពលរដ្ឋមកជាពលរដ្ឋរស់នៅទឹកដីខ្លួនឯងភ្នែកសភ្នែកក្រហម VOD មិនអាចសុំការបំភ្លឺពីអភិបាលស្រុកចំខ្សានលោកចិនខន្តីបានទីដោយសារទូរស័ព្ទគ្មានអ្នកទទួលជុំវិញរឿងនេះអតីតមេភូមិកំពីងចាស់លោកជំនាំងអាយុ60ឆ្នាំបានបញ្ជាក់ថាពលរដ្ឋ30គ្រួសារនោះពិតជាបានកាន់កាប់អាស្រ័យផលលើដីជាង100ហិកតាចាប់តាំងពីឆ្នាំ2000មកមែនខណៈគាត់នៅកាន់ជាមេភូមិលោកបានគូបញ្ជាក់ថាកាលពីឆ្នាំ2016អតីតនាយករដ្ឋមន្ត្រីកម្ពុជាគឺលោកហ៊ុនសែនតាមរយៈអនុក្រឹត្យបានបញ្ជាឲ្យមន្ត្រីមូលដ្ឋាននៅស្រុកចំខ្សាននេះឲ្យរៀបចំដីលំនៅឋាននិងដីបង្គប់បង្កើនផលឲ្យពួកគេបានរស់នៅស្របច្បាប់ក៏ប៉ុន្តែថាអាជ្ញាធរពាក់ព័ន្ធបែរជាគប់គិតគ្នារៀបចំលក់ដីនោះឲ្យទៅឈ្មួញឯកជនទៅវិញគឺហើយក៏ដរវាយលោទាំងអស់ប្រងដេញគ្នាចេញទាំងអស់ប្រងដេញជាបរិវត្តចេញពីព្រោះខាងនោះហើយអា600លោពីលក់ម្ដងហើយអា600ហាត់នោះឯកັບនឹងប្រជាពលរដ្ឋនេះឯងលក់មួយសាហើយគេចង់លក់មកខាងនេះទេពុំគុំនឹងគេចង់ដេញជាបរិវត្តចេញទៀតណាអញ្ចឹងណាបងលោកបានបញ្ជាក់ថាការចាប់ខ្លួនសមាជិកអ្នកភូមិដោយពលរដ្ឋមិនព្រមចាកចេញដោយថាអ្នកភូមិដែលត្រូវបានចាប់ខ្លួននោះគ្មានធ្វើអ្វីខុសដោយការចោទប្រកាន់នោះទីប្រកាន់នោះវាដូចថាវាហួសពេកបាត់ហើយដូចថានេះទៅក៏ខ្ញុំក៏ចង់ឲ្យការរួមយុទ្ធសាស្ត្រឲ្យគ្នាខ្លះទៅគ្នាវាមិនជាបំគំភូនប្រមាណទេគ្រាន់តែប៉ះទង្គិចដៃគេចោទប្រកាន់ប៉ុណ្ណោះវាបំដាក់ឯកសារគ្នាក៏គ្នាចេះទៅធូរត្រាណាទីណាគេហ៊ានធ្វើអោយប៉ុន្តែរឿងភូមិឃុំអាវ័យខ្លួនឯងហើយខ្លួនឯងអត់ទទួលស្គាល់ត្រាខ្លួនឯងនោះវាពិបាកដែលចាត់ប្រកាន់ការគិតថាខ្ញុំហ៊ានតបតដៃជុំវិញបញ្ហានេះនាយកចាត់ការទូតនៅអង្គការលីកាដូលោកអំសំអាតបានគូបញ្ជាក់ថាការចាប់ខ្លួនជនសង្ស័យណាមួយដោយគ្មានបង្ហាញដីកាមិនមែនជាការអនុវត្តច្បាប់ត្រឹមត្រូវទីតែជាការចាប់ខ្លួនមនុស្សតាមទំនើងចិត្តដែលបញ្ហានេះលោកជំរុញឲ្យស្ថាប័នពាក់ព័ន្ធផ្ដល់យុត្តិធម៌ឲ្យប្រជាពលរដ្ឋដែលត្រូវបានចាប់ខ្លួនជាក់ស្ដែងទេប៉ុន្តែមានជនណាមួយដែលគាត់ប្រព្រឹត្តបទល្មើសហើយតែមិនមែនជាជាក់ស្ដែងអានឹងក៏មានការចាប់ខ្លួនហើយត្រូវបង្ហាញដីកាឬក៏អានដីកាឲ្យដឹងថាចាប់ខ្លួនពីបទអីត្រូវការប្រកាសពីបទអីតាមអានទៅគឺមិនមែនចេះតែចាប់ខ្លួនតាមបណ្ដឹងចិត្តទេកណ្ដាលតែចាប់ខ្លួនដ
ាក់ឲ្យមិនមានបាត់ល្មើសចាក់តែងហើយចាប់ខ្លួនដោយមិនមានដីកាអាហ្នឹងគឺជាដំណការចាប់ដោយមិនចិត្តចំនួនដីធ្លីនៅខេត្តព្រះវិហារក្រោមការដឹកនាំរបស់រដ្ឋាភិបាលថ្មីនេះបានផ្ទុះឡើងជាហូរហែរយៈពេលប្រមាណខែចុងក្រោយនេះដូចជាករណីបង្ក្រាបដោយហិង្សាលើប្រជាពលរដ្ឋជាង100គ្រួសារនៅស្រុកគូលែនរហូតដុតផ្ទះសម្បែងអ្នកភូមិដើម្បីយកដីឲ្យក្រុមហ៊ុនឯកជនដែលការបង្ក្រាបនោះឈានទៅចាប់ខ្លួនពលរដ្ឋ28នាក់ដាក់ពន្ធនាគារករណីមួយទៀតកើតឡើងនៅភូមិគូលែនជើងឃុំគូលែនជើងស្រុកគូលែនលើពលរដ្ឋ210គ្រួសារដែលពួកគេកំពុងរួមគ្នាតស៊ូដោយប្រមាណថាស៊ូស្លាប់លើដីដែលបានធ្លាប់អាស្រ័យផលបើមានការបណ្ដឹងចេញមែននោះជុំវិញបញ្ហានេះសង្គមស៊ីវិលបានរកឃើញថាគោលនយោបាយផ្ដោតដីសម្បត្តិសេដ្ឋកិច្ចរបស់រដ្ឋាភិបាលកម្ពុជាបានពង្រីកអយុត្តិធម៌សង្គមដល់សហគមន៍ក្រីក្រស្ទើរតែទូទាំងប្រទេសនាប៉ុន្មានឆ្នាំចុងក្រោយនេះដែលជំរុញឲ្យមានការបណ្ដឹងចេញទាំងបង្ខំបង្កឲ្យមានករណីរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងររំលោភរដ្ឋធម្មនុញ្ញដែលរដ្ឋាភិបាលមានកាតព្វកិច្ចគោរពនោះខ្ញុំញឹមសុខុន VOD បោះសំភារបាទលោកនាងជាទីមេត្រីប្រមាណសប្តាហ៍ទៅនេះមានការផ្សព្វផ្សាយជំរុញការលើកទឹកចិត្តឲ្យប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមថ្មីមួយដែលមានឈ្មោះថា Cool App ដោយថា App នេះបង្កើតឡើងដោយស្នាដៃកូនខ្មែរក្រោមការដឹកនាំមួយដែលរងការរិះគន់ថាយីយីសេរីភាពបញ្ចេញមតិនិងទម្លាយឯកសិទ្ធិឯកជនភាពដែលការពារដោយច្បាប់ជុំវិញបញ្ហានេះបង្កើតជាមន្ទិលសង្ស័យតើ Cool App ដើរតួទម្លាយរឿងឯកជនភាពឬទេដើម្បីជ្រាបច្បាស់សូមទស្សនាកិច្ចសម្ភាសន៍រវាងលោកញឹមសខននិងតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកសួនរីដាដូចតទៅបាទជំរាបសួរលោកសួនរីដាខ្ញុំញឹមសខនពីសារព័ត៌មានវិទ្យុបាទលោកសួនរីដាប៉ុន្មានសប្តាហ៍មុននេះមានការជំរុញលើកទឹកចិត្តពីរដ្ឋាភិបាលកម្ពុជានឹងឲ្យប្រើប្រាស់ Cool App ដែលថា App ហ្នឹងបង្កើតឡើងពីស្នាដៃកូនខ្មែរអីហ្នឹងទៅហើយបើយើងមើលទៅក្រសួងពាណិជ្ជកម្មសួងពាណិជ្ជកម្មនៃការចុះបញ្ជីនឹងយើងឃើញមានលោកកំមែងហើយនិងលោកជាវុធាជាប្រធាននៃក្រុមហ៊ុន Cool App នេះលោករីដាថាតើវាមានអីនៅពីក្រោយនៃការជំរុញឲ្យប្រើនៅ Cool App នេះទេលោករីដាបាទបាទជំរាបសួរលោកស្ខនអ្នកសាព័ត៌មាន VOD បានសួរខ្ញុំតាក់ទងទៅនឹង Cool App ដែលជាប្រព័ន្ធទំនាក់ទំនងសង្គមអនឡាញដែលមានលក្ខណៈស្រដៀងគ្នាទៅនឹង Telegram Messenger WhatsApp និង Signal ដែរណាតើតើប្រព័ន្ធ Cool App នឹងមានលក្ខណៈបែបណាវាត្រូវបានការគ្រប់គ្រងពីប្រជាប្រដ្ឋខ្មែរដែរឬទេបាទត្រង់ចំណុចនេះខ្ញុំសូមធ្វើការចាប់អារម្មណ៍ពីទស្សនៈនិងគំនិតរបស់ខ្ញុំតាក់ទងទៅនឹង Cool App តិចណាបាទរឿង Cool App នេះខ្ញុំគិតថាវាអាចគេហៅថាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឬអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនបង្កើតឡើងហ្នឹងគឺក្នុងគោលបំណងដើម្បីបង្ហាញឲ្យអាមហាជនខ្មែរគិតថានៅក្នុងការដឹកនាំរបស់លោកហ្នឹងគឺមានសមិទ្ធផលជាច្រើនដែលអាចត្រូវបានបង្កើតឡើងមិនចាញ់បណ្ដាប្រទេស
ផ្សេងផ្សេងដូចជាចិនគេបង្កើត TikTok សារព័ត៌មានគេបង្កើត Facebook WhatsApp ឬក៏ Signal ណាហើយរុស្ស៊ីគេបង្កើត Telegram អីចឹងទៅអញ្ចឹងខ្មែរយើងបង្កើត Cool App មួយទៀតគឺចង់បង្ហាញថាកម្ពុជាគឺមានភាពអស្ចារ្យមិនចាញ់បណ្ដាប្រទេសទាំងអស់នឹងទេគឺយើងអាចបង្កើតគេហៅថាតាមរយៈប្រព័ន្ធអ្នកបច្ចេកទេស IT ហ្នឹងគឺអាចបង្កើតបានបាទប៉ុន្តែត្រង់ថាល្អឬអាក្រក់វាអាស្រ័យទៅលើទំនុកចិត្តរបស់ប្រជាពលរដ្ឋខ្មែរទេបាទលោករីតាបើយើងមើលពីប្រវត្តិនៃមេដឹកនាំកម្ពុជាវិញតើអាចតាក់ទាញទំនុកចិត្តប្រជាពលរដ្ឋក៏ដូចជាសាធារណជននឹងបានកម្រិតណាដែរក្នុងការអូសទាញឲ្យពួកគាត់ប្រើប្រាស់នៅអា Cool App នេះណាបើសិនជាយើងមើលទៅក្រោយបន្តិចពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតឆ្នាំ2017ហ្នឹងយើងឃើញមានប្រជាពលរដ្ឋ 43% ជាងឬក៏គេហៅថាជិតពាក់កណ្ដាលប្រទេសហ្នឹងបានបោះឆ្នោតដកសេចក្តីទុកចិត្តពីគណៈបកកាន់អំណាចដែលដឹកនាំដោយលោកហ៊ុនសែនហ្នឹងតាំងពីពេលនោះមកហើយហើយអញ្ចឹងបើយើងមើលទៅអតីតកាលហើយយើងប្រៀបធៀបនឹងបច្ចុប្បន្នកាលនៃការជំរុញឲ្យប្រើ app Cool App នេះតើគណៈបកកណ្ដាលនឹងអាចតាក់ទាញទឹកចិត្តឬក៏បេះដូងពលរដ្ឋនឹងឲ្យប្រើប្រាស់តាមការអភិវឌ្ឍនេះក្នុងកម្រិតណាដែរមើលទៅលោកស៊ីដាបាទខ្ញុំដឹងថា Cool App នេះมันអាចយកទៅប្រើប្រាស់ជាសកលសម្រាប់ឲ្យបណ្ដាប្រទេសផ្សេងផ្សេងប្រើប្រាស់បានទេគឺជាជំនាញដំបូងហ្នឹងច្បាស់ជាជំរុញឲ្យមានការប្រើប្រាស់នៅក្នុងប្រទេសណាបាទជាពិសេសគឺប្រជាពលរដ្ឋខ្មែរតែម្ដងតែសំខាន់បំផុតតើប្រជាពលរដ្ឋខ្មែរហ្នឹងគាត់ប្រើឬមិនប្រើការប្រើឬមិនប្រើវាអាស្រ័យទៅលើទំនុកចិត្តរបស់ប្រជាពលរដ្ឋខ្មែរបច្ចុប្បន្នណាណាបាទកន្លងមកយើងដឹងហើយថាប្រជាពលរដ្ឋខ្មែរហាក់ដូចជាបាត់បង់នៅជំនឿទឹកចិត្តទៅលើរដ្ឋាភិបាលកម្ពុជាក្នុងការគ្រប់គ្រងឯកជនភាពការគ្រប់គ្រងឬការពារនៅសិទ្ធិឯកជនភាពតាមរយៈបណ្ដាញព័ត៌មានទំនាក់ទំនងព័ត៌មានដូចជាទូរស័ព្ទដៃក្តីឬក៏ប្រព័ន្ធទំនាក់ទំនងសង្គមដូចជា Messenger WhatsApp Telegram ក្តីណាដោយសារតែមានសារបែកធ្លាយជាច្រើនបានកើតឡើងហើយសារបែកធ្លាយនេះគឺរដ្ឋាភិបាលមិនបានគេហៅថាដាក់ទោសទៅជនដែលលួចថតចម្លងនៅការសន្ទារបស់អ្នកដតីទេគឺបែរជាលើកទឹកចិត្តនិងសរសើរទៅវិញណាហើយដូចជាលោកនាយករដ្ឋត្រីអតីតនាយករដ្ឋត្រីលោកហ៊ុនសែនបានលើកសរសើរទូកសីហាដែលលួចថតចម្លងនៅការសន្ទារវាងអតីតមានដឹកនាំគណៈបកឆាំងលោកសំស៊ីលោកកឹមសខាជាមួយនឹងលោកហ៊ុនសែនហើយបានយកសារនេះមកប្រើប្រាស់ក្នុងការវាយប្រហារឬក៏គេហៅថាចាប់ទោសអូនដំណើរទៅដល់អតីតមានដឹកនាំគណៈបកឆាំងផងដែរណាបាទត្រង់ចំណុចនេះដែលយើងគិតថាមិនធំតែមិនកាត់ទោសទេបែរលើកសាររួចហើយរដ្ឋាភិបាលក៏បានប្រើប្រាស់សារនេះក្នុងការប្រើប្រាស់សារនេះជាភស្តុតាងក្នុងការដាក់បន្ទុកទៅលើសកម្មជនឬក៏ឋានៈនាំនៃអតីតគណៈបកប្រឆាំងដូច្នេះកន្លងមកហ្នឹងគឺប្រជាប្រដ្ឋខ្មែរហ្នឹងមិន
គេហៅថាអស់ជំនឿទៅលើទំនាក់ទំនងប្រព័ន្ធទូរស័ព្ទដៃក្តីឬក៏ប្រព័ន្ធទំនាក់ទំនងសង្គមដូចជា Messenger WhatsApp ហើយនិង Telegram ក្តីបាទត្រង់ចំណុចនេះហើយគិតថាកណ្ដាប្រជាប្រដ្ឋអស់ជំនឿអត់គាំទ្រអត់ចូលរួមអត់ប្រើប្រាស់ទេដូច្នេះគូស្អាប់នេះมันជោគជ័យទេมันជោគជ័យទេនៅក្នុងការដាក់ឲ្យអនុវត្តនៅក្នុងការទំនាក់ទំនងនៅក្នុងប្រទេសកម្ពុជាណាបាទដូចខ្ញុំនិយាយខាងដើមហើយថាមនុស្សម្នាក់ម្នាក់ត្រូវការគេហៅឯកជនភាពរបស់ខ្លួនក្នុងការទំនាក់ទំនងក្នុងការងារជំនួញឬក៏ទំនាក់ទំនងផ្សេងផ្សេងណាអញ្ចឹងប្រសិនបើទំនាក់ទំនងគេហៅថាបណ្ដាញព័ត៌មាននៃទំនាក់ទំនងនេះវាអត់មានសុវត្ថិភាពគេអត់ប្រើទេបាទគេអត់ប្រើទេលោករីដាបើប្រព័ន្ធនេះមិនធានាសិទ្ធិឯកជនភាពបានទេតើវានឹងមានការគំរាមកំហែងដល់អ្នកដែលគ្រប់គ្រងមេដឹកនាំកម្ពុជានឹងយ៉ាងម៉េចដែរលោករីដាបើតាមទស្សនៈរបស់លោកបាទនិយាយដឹងហើយថាតាមរយៈការគ្រប់គ្រងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលដឹកនាំដោយគណៈបកប្រជាជនគឺរបៀបគ្រប់គ្រងមានលក្ខណៈក្នុងការបំបិតសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋណាតាមរយៈការតស៊ូមតិឬក៏ភាពមិនសប្បាយចិត្តរបស់ប្រជាពលរដ្ឋទាំងបានហ្នឹងគឺមានការបង្ក្រាបលក្ខណៈបាទនិយាយខ្លីគឺការដឹកនាំរបស់គាត់ហ្នឹងរបៀបបណ្ដាប្រទេសកុម្មុយនីសដល់ទីទៀតដែរហើយយើងមើលមេរៀននៅស្រុកចិនហ្នឹងគឺប្រព័ន្ធព័ត៌មាន Facebook ឬក៏ទំនាក់ទំនងអីហ្នឹងត្រូវបានគ្រប់គ្រងដោយរដ្ឋបាទកុម្មុយនីសហ្នឹងហើយប្រសិនបើបុគ្គលណាឬក៏ជនណាមួយដែលប្រើប្រាស់ប្រព័ន្ធនេះក្នុងការទោះហើយប៉ះពាល់ទៅដល់អំណាចឬក៏ការគ្រប់គ្រងរបស់គេហ្នឹងគឺគេចាត់វិធានការទៅលើបុគ្គលភ្លាមបាទបាទហើយយើងឃើញថាការគេហៅថាឯកជនភាពនៃមនុស្សម្នាក់ម្នាក់មិនគិតថាគណៈបកប្រឆាំងឬគណៈបកកណ្ដាលណាទេសូម្បីតែគណៈបកនៅក្នុងគេហៅមនុស្សនៅក្នុងគណៈបកកណ្ដាលក៏ចង់រក្សានៅឯកជនភាពរបស់ខ្លួនដែរដូច្នេះការប្រើប្រាស់ដែលគិតថាប្រព័ន្ធមួយដែលមិនមានសុវត្ថិភាពគឺគេមិនប្រើទេបាទគេមិនប្រើទេសូម្បីតែដៃឬក៏មនុស្សនៅក្នុងគណៈបកកណ្ដាលហ្នឹងក៏គេមិនប្រើដែរពួកគាត់ក៏ចង់រក្សានៅឯកជនភាពរបស់ខ្លួនហើយក៏មិនត្រូវបានគេហៅថាប្រឈមនៅពេលដែលគាត់ប្រើប្រាស់ប្រព័ន្ធនេះក្នុងការគេអាចថតចម្លងយកមកធ្វើជាភស្តុតាងក្នុងការដាក់បន្ទុកគាត់ទៅថ្ងៃក្រោយអ៊ីចឹងណាបាទពីព្រោះមនុស្សម្នាក់ម្នាក់មានរឿងឯកជនភាពច្រើនណាស់អញ្ចឹងហើយរឿងឯកជនភាពរបស់គណៈបកប្រជាជនហ្នឹងគឺមានរឿងច្រើនទៀតផងតាក់ទងនឹងរឿងជំនួញរកស៊ីខុសច្បាប់តាក់ទងនឹងរឿងទំនាក់ទំនងស្នេហាលក្ខណៈឡាយអញ្ចឹងណាអញ្ចឹងថងចំណុចនេះខ្ញុំគិតថាមិនមែនតែគណៈបកប្រឆាំងឬប្រជាប្រដ្ឋធម្មតាក៏ផ្ទៃខ្លាចទេសម្បីតាមមន្ត្រីក្រក្រធំធំនៅក្នុងជួររដ្ឋាភិបាលកម្ពុជាឬក៏គណៈបាប្រជាជននឹងក៏មានការផ្ទៃខ្លាចផងដែរនៅក្នុងការប្រើប្រាស់ប្រព័ន្ធ Digital ថ្មីក្នុងការទំនាក់ទំនងរវាងមនុស្សទៅមនុស្សដទៃណាបាទត្រង់នេះខ្ញុំគិតថាមិនជោគជ័យទេក្នុងការប្រើប្រាស់ប្រព័ន្ធ Cruise App ថ្មីដែល
លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យប្រើប្រាស់នឹងបានបាទអរគុណច្រើនលោករីដាដោយសារតែពេលវេលាយើងអស់ហើយហើយខ្ញុំសុខនសូមអរគុណលោកសុរីដាផងដែរដែលបានចែករំលែកការយល់ឃើញហើយក៏សូមជម្រាបលាលោកត្រឹមប៉ុណ្ណេះបាទសូមអរគុណអរគុណច្រើនលោកលោករនីជាទីមិត្តឯកម្មវិធីផ្សាយរបស់ VOD នាពេលនេះចប់តែប៉ុណ្ណេះសហការី VOD សូមថ្លែងអំណរគុណប្រិយមិត្តដែលតែងតែគាំទ្រនិងទស្សនាកម្មវិធីផ្សាយរបស់ VOD VOD ទទួលយកការរិះគន់ពីប្រិយមិត្តក្រុមមជ្ឈដ្ឋានដើម្បីកែលម្អនិងផលិតអត្ថបទព័ត៌មានឲ្យមានលក្ខណៈកាន់តែស៊ីជម្រៅបន្ថែមទៀតព័ត៌មានពិតនិងស៊ីជម្រៅជាមូលដ្ឋានគ្រឹះសម្រាប់ចិត្តត្រូវរបស់អស់លោកនាងក្នុងជីវិតរស់នៅប្រចាំថ្ងៃនិងការជ្រើសរើសមេរៀននាំតាមគន្លងប្រជាធិបតេយ្យមេរិកនាំដែលប្រើប្រព័ន្ធតុលាការធ្វើជាឧបករណ៍នយោបាយដើម្បីពង្រីកអំណាចជាការដាប់ផ្ទុយពីគន្លងប្រជាធិបតេយ្យបន្តនយោបាយបែបនេះធ្វើឲ្យការដឹកនាំប្រទាក់ក្រឡាគ្នាដោយគ្រួសារនិយមការសិក្សានានារកឃើញថារបបដឹកនាំបែបគ្រួសារនិយមជំរុញឲ្យប្រទេសជាតិញោមញីដោយអំពើពុករលួយបង្កការគំរាមកំហែងដល់ប្រព័ន្ធនីតិរដ្ឋប្រទេសដែលនីតិរដ្ឋទាបធ្វើឲ្យកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍជាតិស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃក្រុមគ្រួសារអ្នកមានអំណាចរីឯពលរដ្ឋខ្លាចជាជនរងគ្រោះនៅអំពើពុករលួយបើតាមរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋខ្មែរមានសិទ្ធិទទួលបានប្រព័ន្ធយុត្តិធម៌ឯករាជ្យរស់នៅក្នុងសង្គមមួយប្រកបដោយភាពយុត្តិធម៌អំណាចតុលាការគឺជាអំណាចឯករាជ្យការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋរីឯតំណាងរាស្ត្រដែលអង្គុយនៅក្នុងសភាជាតំណាងរបស់ប្រជាជាតិខ្មែរទាំងមូលពលមែនជាតំណាងឲ្យគណៈបកនយោបាយណាមួយនោះទេគណៈពេលនេះខ្ញុំបាទពលសម្បត្តិនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា